កាលណាបើជានៅរួមនៅក្នុងសង្គមតែងតែមានការសែកគប់មានការប្រស្រ័យមិត្តភ័ក្តិណាទៅវិញទៅមកណាមិត្តភ័ក្តិនោះមិនប្រកាសថាជាមនុស្សល្អទាំងអស់ទេជួនកាលក៏ជាមនុស្សមិនល្អណាមនុស្សមិនល្អមនុស្សដែលល្អឲ្យឈ្មោះថាជាកល្យាណមិត្តណាកល្យាណមិត្តឯមនុស្សដែលមិនល្អឲ្យឈ្មោះថាបាបប្រមិត្តណាអញ្ចឹងកល្យាណមិត្តហើយនឹងបាបប្រមិត្តនឹងដឹកនាំខុសគ្នាកល្យាណមិត្តដឹកនាំទៅផ្លូវវិជ្ជមានណាទៅផ្លូវវិជ្ជមាននាំទៅរកសេចក្តីចម្រុងចម្រើនសេចក្តីសុខណាទៅទៅវិញបាបប្រមិត្តដឹកនាំទៅខាងអវិជ្ជមានទៅរកសេចក្តីទុក្ខទៅរកសេចក្តីវិនាសហើយកល្យាណមិត្តហើយនឹងបាបប្រមិត្តនឹងព្រះលោកហាមថាឲ្យសែកគប់កល្យាណមិត្តហើយឲ្យវាចាកការសែកគប់បាបប្រមិត្តណាបាបប្រមិត្តនឹងចាត់ទុកថាជាបុគ្គលពាលបុគ្គលពាលអសប្បុរសណាចឹងការដែលសែកគប់នឹងវិភាសិតមួយលោកថាមានសត្រូវជាបណ្ឌិតប្រសើរជាងមានមិត្តជាមនុស្សពាលណាអៃដំមានសត្រូវជាបណ្ឌិតប្រសើរជាងមានមិត្តជាមនុស្សពាលហេតុអីបានថាអញ្ចឹងបើយើងទៅតោះជាមួយនឹងបណ្ឌិតមិនដែលធ្វើអ្វីឲ្យយើងវិនាសទេមិនដែលសម្លាប់យើងទេតែបើមានមិត្តជាមនុស្សពាលហ្នឹងមិត្តជាមនុស្សពាលដំបូងវានាំយើងទៅចាយលុយចាយកាក់ខ្លួនឯងដឹកនាំទៅស៊ីផឹកហើយញីយើងទៅទីបំផុតទៅចាយលុយខ្លួនឯងអស់ទៅនាំទៅរកថាមានទុក្ខមានទោសនៅក្នុងសង្គមដល់នៅសេចក្តីវិនាសអញ្ចឹងព្រះលោកសំដែងសំខាន់ណាស់ការសែកគប់នឹងឲ្យសែកគប់តែកល្យាណមិត្តណាតែមិត្តល្អហើយមិត្តអាក្រក់នឹងមិនឲ្យសែកគប់ទេហើយពាក់ព័ន្ធជាមួយនឹងសេចក្តីវិនាសទាំង5ទី1គឺញាតិភ្យសណាំងវិនាសញាតិការវិនិច្ឆ័យញាតិនឹងបានអធិប្បាយនឹងគេសេចក្តីច្រើនហើយវាថាមកអំពីការខ្វះនៅសង្កហធទាំង4កាលណាបើខ្វះនៅសង្កហធទាំង4គឺទានៈបិយវាចាអដ្ឋចរិយាសមានតតាហើយរមែងដល់នៅសេចក្តីវិនិច្ឆ័យញាតិពេលឯងរាប់អានហើយបើយើងមិនដែលឲ្យទៀនបើយើងនិយាយតែពាក្យតកោះបោះបោកនិយាយតែពាក្យញុះញង់បំបែកបំបាក់ពាក្យដែលនាំឲ្យគេកើតទុកអញ្ចឹងគេលែងដើរក្បែរអដ្ឋចរិយាការប្រព្រឹត្តរបស់ខ្លួននឹងមិនល្អទៅលួចទៅប្លន់គេជាដើមអញ្ចឹងគេលែងរាប់រកនាំឲ្យវិនិច្ឆ័យញាតហើយសមានតតាគឺមិនបានធ្វើគឺផ្ទុយអំពីសមណណតតានោះគឺมันបានធ្វើខ្លួនឲ្យស្មើมันបានធ្វើខ្លួនឲ្យជាសម្ាញ់សម្ាញ់ទេបែរទៅជាតម្កើងខ្លួនឯងបន្តអ្នកដតីបន្ទាបបន្ថោកអ្នកដតីអញ្ចឹងក៏នាំឲ្យវិនិច្ឆ័យណាស់ហ
ហើយការវិនិច្ឆ័យភោគៈក៏បានអធិប្បាយមុននឹងដែរគឺពាក់ព័ន្ធជាមួយនឹងអំពើរបស់មនុស្សពិសេសគឺការប្រព្រឹត្តនៅលបែងស្រីលបែងស្រាលបែងភ្នាល់អីជាដើមអាហ្នឹងគឺដល់នៅសេចក្តីវិនិច្ឆ័យហើយណាមួយទៀតរោគៈភ្ជាសណាំងរោគៈភ្ជាសណាំងគឺជាពាក់ព័ន្ធជាមួយនឹងអនាម័យសំខាន់ណាស់អនាម័យចំណីអាហារឬក៏បរិស្ថាននៃការរស់នៅកាលណាបើយើងមានបរិស្ថានល្អហើយយើងមានអនាម័យក្នុងចំណីអាហារក៏នាំឲ្យយើងជៀសផុតអំពីសេចក្តីវិនិច្ឆ័យព្រោះរោគណាព្រោះរោគញាតិញោមដឹងហើយសារសពបរោះឯដំលោកជំទាវលោកលោកស្រីជ្រាបហើយព្រះលោកសម្ដែងថាអរោគជាអ្នកបរមាលាភូណាអ្នកដែលមិនមានរោគគឺជាអ្នកមានលាភធំណាមហាលាភូគឺជាអ្នកមានលាភធំណាអ្នកដែលមិនមានរោគយល់ដល់យល់យល់ទេយល់ណាញាតិញោមតាឈឺហើយព្រះលោកថាឈឺឆោតទេណាតាឈឺឆោតទេឈឺដបងហោប៉ែតអបិហោប៉ែតទៅនាំឲ្យទៅរហូតដល់ទៅសាពះដើមឈើសាពះដុំថ្មឲ្យណាណាធ្វើម៉េចឲ្យទៅបានជាណាហើយតាឈឺហើយចប់ហើយវាទៅលើអីដែរណែហៅថាកម្រិតនៃការឈឺបើឈឺកម្រិតដែលយើងអាចនឹងជួសជុលផ្សែផ្សំបានហ្នឹងវាមិនអីទេប៉ុន្តែមានអ្នកខ្លះទៀតថាឈឺល្មមបានទៅពេទ្យទេថាចាញ់ខ្ជិលទៅពេទ្យទៅនាំតែឃើញតែឈឺនេះឈឺនោះអញ្ចឹងធំឈឺតែហ្មងទៅដល់ទៅមើលទៅពេទ្យម្ដងគេថាអាកម្រិតអីក៏សូន្យអស់លីងណាហ្នឹងចប់ម្ដងអញ្ចឹងពាក់ព័ន្ធនឹងការវិនិច្ឆ័យរោគហ្នឹងញាតិញោមទី1ត្រូវមានអនាម័យឲ្យឈឺតិចបញ្ញាប់ទៅពេទ្យហ្នឹងណាបញ្ញាប់ទៅពេទ្យឲ្យហើយដើម្បីការពារកាលណាបើញាតិញោមធំតាំងខ្លាចអស់លុយហ្នឹងតែខ្លាចអស់លុយហ្នឹងយកទៅអត់បានទេញោមទៅអត់បានទេណាទៅតែទេតែម្ដងហ្នឹងអញ្ចឹងតន់តិចការពារឲ្យកុំឲ្យវិនិច្ឆ័យដោយសាររោគហ្នឹងហើយមួយទៀតសីលៈភ្ជាសណាំងការវិនិច្ឆ័យសិលវិនិច្ឆ័យមិនមែនវិនិច្ឆ័យដោយសិលទេគឺការវិនិច្ឆ័យសិលខ្លួនឯងដែលយើងគោរពប្រតិបត្តិដែលយើងរក្សាមកហើយធ្វើឲ្យវិនិច្ឆ័យសិលដែលវិនិច្ឆ័យហ្នឹងគេឲ្យថាសិលដាច់ណាឲ្យឈ្មោះថាសិលដាច់សិលធ្លុះសិលប្រព្រឹត្តញោមស្គាល់សិលដាច់ទេណាសិលដាច់គឺដាច់សិក្ខាបទខាងដើមដាច់បាណាអីចឹងទៅសម្រាប់សត្វហ្នឹងគេហៅថាសិលដាច់សិក្ខាបទខាងដើមហើយសិលធ្លុះអាធ្លុះហ្នឹងគឺដាច់សិលកដាលសិលកដាលសិលអីអតនេទានសិលមុសាសិលអីចឹងហៅថាសិលធ្លុះហើយមួយទៀតសិលប្រព្រឹត្តអាសិលប្រព្រឹត្តហ្នឹងដាច់សិលសូរាតែដាក់សូរាចូលហើយប្រព្រឹត្តហ្មងណាវានាំឲ្យសម្រាប់សត្វវានាំឲ្យលួចទ្រព្យគេវានាំឲ្យប្រព្រឹត្តខុសក្នុងកាមវានាំឲ្យនិយាយកុហកអាហ្នឹងសិលប្រព្រឹត្តហ្នឹងដាច់សិលសូរាហ្នឹងញាតិញោមចាំទៅញោមចាំទេចាំតែដាច់សូរាមួយហើយប្រពីប្រពុះហើយ
ណាវានាំឲ្យដាលខូចអស់លេងសិលហ្នឹងហ្នឹងអញ្ចឹងការវិនិច្ឆ័យសិលហ្នឹងឯងញាតិញោមពុទ្ធបរិស័ទសំខាន់ដោយបានសម្ដែងខាងដើមអញ្ចឹងថាវាកើតចេញអំពីការមានសតិសម្បជញ្ញៈពិសេសគឺសតិដែលជាធម៌មានឧបការៈច្រើនក្នុងការប្រព្រឹត្តរបស់ញាតិញោមពុទ្ធបរិស័ទមានសតិត្រូវដឹងខ្លួនថាការប្រព្រឹត្តរបស់យើងនឹងយ៉ាងម៉េចសិក្ខាបទប្រាប់ហើយថាការសម្លាប់សត្វណាលួចទ្រព្យគេវត្តខុសក្នុងកាមនិយាយកុហកផឹកសុរានឹងវាខុសតាំងអញ្ចឹងយើងយកមកដាក់ក្នុងខ្លួនយើងដឹងថាហ្នឹងកាលណាប្រព្រឹត្តអញ្ចឹងខុសអញ្ចឹងយើងមិនធ្វើញាតិញោមដឹងទេថាបុណ្យខ្លះបានបុណ្យដោយសារមិនធ្វើញោមដឹងទេបុណ្យអីដែលធ្វើបុណ្យដែលមិនធ្វើបានណាមិនធ្វើបានបុណ្យណាញោមណាឆ្លើយចេញហ៎បុណ្យអីដែលបុណ្យមិនធ្វើឲ្យបានហ៎បុណ្យមិនធ្វើហ្នឹងគឺបុណ្យប្រតិបត្តិទៅតាមសិក្ខាបទហ្នឹងហ៎ញោមណាទី1មិនសម្លាប់សត្វមិនសម្លាប់សត្វមានធ្វើឲ្យណាញោមឃើញណាទី2មិនលួចទ្រព្យគេមិនលួចទ្រព្យគេក៏មិនដែរអត់ធ្វើទេប៉ុន្តែបានបុណ្យទី3មិនប្រព្រឹត្តខុសក្នុងកាមណាក៏បានបុណ្យដែរទី4មិននិយាយកុហកទី5មិនផឹកសុរាណែសិតតែមិនទាំងអស់មិនហ្នឹងបានន័យថាមិនអីយោមិនអីយោមិនធ្វើមិនប្រព្រឹត្តណាមិនធ្វើបានបុណ្យបុណ្យខ្លះកើតឡើងដោយសារធ្វើបុណ្យខ្លះកើតឡើងដោយសារមិនធ្វើណាយើងប្រតិបត្តិទៅតាមបទបញ្ញត្តិដែលព្រះសម្មាសម្ពុទ្ធណាពុទ្ធបញ្ញត្តិដែលព្រះអង្គលោកបញ្ញត្តិទុកមកយើងប្រតិបត្តិទៅតាមនឹងដោយមិនធ្វើក៏បានបុណ្យកុសលអញ្ចឹងការដែលវិនិច្ឆ័យសិលហ្នឹងគឺវិនិច្ឆ័យដោយការខ្វះសតិសម្បជញ្ញៈហ្នឹងញាតិញោមត្រូវចាំអញ្ចឹងមួយទៀតការវិនិច្ឆ័យដោយទិដ្ឋិនេះដោយបងបានសម្ដែងខាងដើមមិញៗហើយថាទិដ្ឋិនេះបើយើងពិនិត្យទៅលើខ្លឹមសារហ្នឹងថាមិនតន់ចាត់ចូលទៅខាងកុសលឬក៏អកុសលទេណាទិដ្ឋិមិននៅជាកណ្ដាលកណ្ដាលតើតែយើងផ្សំបបបត់ដាក់បញ្ចូលមកជាសមាទិដ្ឋិណាសមាទិដ្ឋិទៅប្រែវិញថាសេចក្តីយល់ឃើញត្រូវហ្នឹងហើយមិឆាទិដ្ឋិណាបបបត់មួយទៀតហើយមិឆាទិដ្ឋិសេចក្តីយល់ឃើញខុសហ្នឹងអញ្ចឹងមិឆាទិដ្ឋិហើយនឹងសមាទិដ្ឋិនេះនៅក្នុងន័យនេះគឺព្រះសម្មាសម្ពុទ្ធផ្ដោតទៅលើមិឆាទិដ្ឋិហ្នឹងធំជាងណាគឺមានតែមិឆាទិដ្ឋិទេដែលនាំឲ្យដល់នៅសេចក្តីវិនិច្ឆ័យមិនដែលសមាទិដ្ឋិឯណាដែលនាំឲ្យដល់នៅសេចក្តីវិនិច្ឆ័យទេញោមយល់ទេដោយញោមស្ដាប់ថ្ងៃហ្នឹងយល់អំពីភ្ជាសនៈធម៌ទាំង5ណាភ្ជាសនៈធម៌ទាំង5ហ្នឹងញាតិញោមយល់ទៅញាតិញោមវាចាណាភ្ជាសនៈធម៌នេះញាតិញោមរៀនចាំហើយឲ្យប្រតិបត្តិឲ្យវាចាញាតិញោមឲ្យវាចានៅភ្ជាសនៈធម៌ហ្នឹងណាអញ្ចឹងដើម្បីកុំឲ្យคลายខ្លួនទៅជាអ្នកវិនិច្ឆ័យតើតែប្រតិបត្តិឲ្យបានល្អដល់នៅសេចក្តីចម្រើនប៉ុន្តែព្រះអង្គទ្រង់សម្ដែងទៀតថាអ្នកដែលបរិបូរទៅដោយញាតិបរិបូរទៅដោយទ្រព្យបរិបូរទៅដោយកាមមានរូប
បរិបោ3ហ្នឹងມັນឈ្មោះថាបានទៅឋានសុខឋានសួគ៌ទេអញ្ចឹងណាມັນបានដល់ទៅឋានសុខឋានសួគ៌ទេតែបើអ្នកដែលបរិបោដោយសិលនិងបរិបោដោយសមាទិដ្ឋិអ្នកនោះឯងនឹងបានឡើងឋានសួគ៌ទៅបានណានឹងបានរួចចាក់ទុកទៅបានអាស្រ័យដោយបរិបោពីប្រការខាងចុងហ្នឹងអញ្ចឹងញាតិញោមបានជ្រាបទេញោមណាសូមអនុមោទនាសាច់ក្តីវិញ្ញាណប្រាំប្រកាជនមានបញ្ញាគូរិគិតត្រេងរិញឲ្យឃើញតាមការពិតនោះតើជីវិតណាសុខសួស្តីបាននៅជុំពាក់គ្រឿងសះមកកែលែងរិតចងចិត្តរាល់ថ្ងៃមានអង្បាទៀនជាបច្ច័យបិទកាត់ទុកភ័យគ្មានលះដូច្នេះសប្បុរសជាបណ្ឌិតត្រូវអប់រំចិត្តកុំបណ្ដោយប្រងបាចិត្តនោះអប់រំហើយផលសុខផ្ដល់ឲ្យគឺនឹកពៀនសូមអនុមោទនា